វិស័យត្រៀមហ្នឹងអរេមកទុកមុខវិញអូតាក់ស៊ីអាត្រៀមវិញផងអរេអរេបងតាក់ស៊ីមកប្រុសស្អាតដល់ពេលវាសងសឹកហើយសម្រាប់វាស្អីណាខាងនៅថ្ងៃទៀតផងអត់បាញ់ក៏បានតប៉ែហើយបងប្រុសស្អាតខ្ញុំច្រឡំថ្ងៃហ្នឹងដែរខ្ញុំថាថ្ងៃជាប់ក្រោយថ្ងៃហ្នឹងដល់ពេលទៅគិតដល់ពេលមើលអីគេទៅទៅថ្មីចុះ31ខ្ញុំថាខែហ្នឹងដាច់30ដែរតាស្មាន30តើខំនិយាយថាខ្ញុំធ្វើការ2ថ្ងៃទៀតស្គប់មើលថ្ងៃថ្ងៃបងខ្ញុំថតកតុកតាមែនខ្ញុំថតកតុកតាមែន